ខ្ញុំសូមណែនាំផលិតផលសំខាន់ៗនៅក្នុងមនុស្សចាក់គ្រូសូសីហួយចាក់គ្រូស្ពីរ៉ូលីណាសម្រាប់បងៗណែដែលគាត់មានបញ្ហាឬដូរអាចទៅនាំផ្អែមដូចឈាមដងសាច់ដងគីរោគស្ត្រីកាហ្វេវៀនយាយតើគឺជំងឺទូទៅតែម្ដងចាស្អាតថាភ័យជាមួយនឹងស្ពីរ៉ូលីណាបានសម្រាប់ស្ពីរ៉ូលីណាលើលោកឲ្យបងៗក្នុងម្លៃរងចាក់មកគីឡូ100បងៗប្រហែលជាមួយឆ្នាំមួយចំនួន4000គ្រាប់បងៗទិញ2គីឡូថែមកន្លះ3គីឡូថែមមួយគីឡូ
ផលិតផលសម្រាប់ទាំងអស់ជាច្រើននៅតែអត់មានប្រសិទ្ធភាពកែសម្រួលជាមួយប្រភេទដំណាក់ឆ្នាំបានសម្រាប់ដំណាក់ឆ្នាំមួយប្រអប់បងប្អូនផលសួរបានពីបុណ្យទៅ5គីឡូមែនតែប៉ុណ្ណោះហើយសម្រាប់បងប្អូនដែលគាត់មានបញ្ហាទុនមកពិបាកក្នុងការបោះជុំក៏វាអាចជួយសម្រួលបានដែរចាសម្រាប់ដំណាក់ឆ្នាំមួយប្រអប់30ដុល្លារបងប្អូនទី2ប្រអប់60ដុល្លារថែមជួយមកប្រអប់ភ្លាមៗចាសម្រាប់បងប្អូនដែរគាត់កែយុឆ្នាំអត់ទុនអាចស
một cái chọc 30 đô la bạn con tiếp 2 cái chọc 60 đô la thanh chung một cái chọc phiêm phiêm cha sra sra rang cũng được khiêm 1 đọc 30 đô la bạn con tiếp 2 đọc 60 đô la thanh chung 1 đọc phiêm phiêm sra bạn bạn đã có bên chân bạn có chat chung thế để mình chmua tha sơ sảnh hô tại phải đặng ông lê rước có tên đồng ta lấy tu sắc hai không sắc toal nhưng khiêm không chạ rơ phật phần trong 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 chạ lư sơ sảnh hô mình chbạc bên nhân chia phí sắc rơ sơ khá phí bạn sum ơn con mình tu cái đoạn không mình tự sống ác quân 17